សូមជម្រាបសួរលោកលស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីស្វាគមន៍សម្រាប់ការទស្សនានៅក្នុងកម្មវិធី ប៉ុន្តែនៅពេលដែលយើងអាយុកាន់តែច្រើនទៅស្រាប់តែធ្វើឲ្យមុខរបស់យើងខ្លាយទៅជាមុខដែលមានស្ពល់ធំសាច់ច្រើនមានបឿចាដូចជាមិនសូវជាស្អាតទេឬក៏អាចនឹងមានស្នាមជ្រួញតិចតួចនៅលើផ្ទៃមុខរបស់យើងចាអញ្ចឹងលោកអ្នកអាចធ្វើការថែរក្សាសម្ផស្សបែបនេះឲ្យនៅក្មេងជាងវ័យបានដោយមិនឲ្យវាវិវត្តទៅមុខថែមទៀតនោះគឺគ្រាន់តែមកជួបជាមួយនឹងមជ្ឈមណ្ឌលថែរក្សាសម្ផស្សធីរាដែលនៅទីនេះគឺផ្គត់ផ្គង់ជូនជ
ជំរាបសួរលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជំនួយវិទ្យុនាំមកជូនផ្ដាច់មុខដោយមជ្ឈមណ្ឌលថែរក្សាសម្ផស្សធីរាមជ្ឈមណ្ឌលថែរក្សាសម្ផស្សធីរាធីរាមានបម្រើជូននៅសេវាកម្មដូចជា IPL និងឡាស៊ែរធ្វើឲ្យមុខសរទន់រលោងព្យាបាលមុខមុនមុខប្រហោងបំបត្តិស្នាមបំបត្តិភាពជ្រឿជ្រួញតាមបច្ចេកវិទ្យាកូរ៉េបំពេញផ្ទៃមុខផតដោយមិនចាំបាច់វះកាត់ សេវាកម្មខ្សែបន្ទឹងផ្ទៃមុខបែបថ្មីល្អជាងមុនសម្រក់ជាតិខ្លាញ់លើកទង់ច្រមុះឲ្យស្រស់ស្អាតសេវាកម្ម POP និង PDT ធ្វើឲ្យក្មេងជាងវ័យ សេវាកម្ម Baby Face និងលក់នៅផលិតផលព្យាបាលស្បែកមុខគ្រប់ប្រភេទ ធីរ៉ាផ្ដល់ជូននៅសេវាកម្មស្របតាមវិធីសាស្ត្រថ្មីចំណាយពេលខ្លីគ្មានជាប់នឹងហើម មជ្ឈមណ្ឌលថែរក្សាសម្ផស្សធីរ៉ាមានទីតាំងនៅផ្ទះលេខ64ផ្លូវ566 សង្កាត់បឹងកក់ 2 ខណ្ឌទួលគោកភ្នំពេញ សូមទំនាក់ទំនង 012 843 55 010 855 123 088 764 001 ធីរ៉ាផ្លាស់ប្ដូរជីវិតរបស់លោកអ្នកឲ្យកាន់តែស្រស់ស្អាត ចាសូមអរគុណហើយបន្តទៅទៀតនេះសូមនាំអារម្មណ៍លោកអ្នកមកជួបជាមួយនឹងការធ្វើបទសម្ភាររវាងនាងខ្ញុំហើយនិងលោកស្រីកញ្ញាកាវិញម្ដងថាតើគាត់នឹងមានអ្វីផ្ដល់ជូនផ្លែខកការពិសប្ដាមុនចាដូច្នេះសូមអញ្ជើញទស្សនាជាមួយនឹងការធ្វើបទសម្ភារចាសូមជម្រាបសួរលោកស្រីកញ្ញាកាជម្រាបសួរបងស្រីចាសុខសប្បាយទេលោកស្រីសុខសប្បាយសុខសប្បាយចាអរគុណច្រើនចាហើយដែលឡៃនៅក្នុងកម្មវិធីថ្ងៃនេះតើលោកស្រីមាន네, 지금 캄보디아 날씨가 굉장히 덥잖아요. 그렇기 때문에 굉장히 스무트한 분들이 많이 오세요. 그래서 집에서 팩 관리를 좀 하시면은 아마 피부에 많은 도움이 될 것 같아요. 네. បណ្ដាលមានផលប៉ះពាល់ដល់សុខភាពស្បែកមុខក៏ដូចជាស្បែកខ្លួនយើងដែរព្រោះថានៅខ្មែរយើងគឺមានអាកាសធាតុក្តៅខ្លាំងអញ្ចឹងអាចបណ្ដាលមានផលប៉ះពាល់ដល់សុខភាពស្បែកមុខក៏ដូចជាស្បែកខ្លួនយើងដែរព្រោះថានៅខ្មែរយើងភាគច្រើនកើតមានអាឡែស៊ីចាចាធូលីច្រើននៅក្នុងកម្ដៅថ្ងៃច្រើនដែរអញ្ចឹងគឺគាត់នឹងប្រាប់អំពីរបៀបក្នុងការប្រើប្រាស់មកតើយើងត្រូវគួរជ្រើសរើសវិធីម៉ាស់បែបណាដែលត្រូវនឹងស្បែកមុខរបស់
그것도 괜찮은데요. 오이나 감자나 이런 걸로 관리하시는 분들이 많아요. 근데 유기농 농약이 안 들어있는 거면 괜찮은데요. 농약이 들어있는 거는 오히려 피부에 많은 도움이 주지 못하기 때문에 오히려 깨끗한 팩 관리로 하시는 게 훨씬 더 효과를 많이 보실 수 있습니다. ក៏ថាចំពោះការបិទម៉ាស់បិទទឹកសក់នឹងពិតជាអត់មានជាគីមីមែនបើសិនជាអត់មានជាតិគីមីនៅក្នុងនោះគឺវាអាចប៉ះពាល់ដល់សុខភាពស្បែកមុខរបស់យើងដែរអញ្ចឹងយើងគួរតែជ្រើសរើសយកការបិទម៉ាស់នៅផ្ទះខ្លួនឯងក៏ជាការប្រសើរដែរចាចាចាធម្មតារសារតែយើងខ្លាចមានការយល់ច្រឡំព្រោះយើងចង់ស្អាតយើងបិទសក់បិទអីប៉ុន្តែបើសិនជាទឹកសក់ហ្នឹងគឺថាឆ្លងកាត់ការប្រើថ្នាំឬគីមីវាធ្វើឲ្យប៉ះពាល់ដល់ស្បែកយើងទៅវិញច
제일 좋은데요. 네. 자기가 수분이 없으면 수분, 네. 그다음에 여드름 있으면 여드름, 네. 그다음 하얘지고 싶은 사람은 하얘지는 거. 네. 특히 알러지 환자들 같은 경우에는 팩을 굉장히 네. 신중하게 생각하신 다음에 고르시는 네. 게 좋을 것 네. 같아요. 그다음 보가 윤투어 녹자 그런 아이 그 윤구 치료를
ផលិតផលឬក៏ជាម៉ាស់ណាដែលជួយព្យាបាលអាឡែស៊ីចឹងយើងគួរជ្រើសរើសរកម៉ាស់ណាដែលជួយព្យាបាលអាឡែស៊ីជួយឲ្យអាឡែស៊ីរបស់យើងនឹងរៀងខំដោនវាធូរស្រាលឡើងដូចជាគាត់មើលទៅឃើញមុខរបស់ខ្លួនឯងឃើញស្ងួតចឹងយើងគួរតែទទួលការប្រឹក្សាយោបល់ថាអូមុខរបស់ខ្ញុំឥឡូវស្ងួតតើខ្ញុំគួរប្រើម៉ាស់ប្រភេទណាដែលសមនឹងផ្ទៃមុខរបស់ខ្លួនឯងហើយនឹងអត់មានបញ្ហាទៅពេលមុខហើយដូចជាយើងមានបញ្ហាផ
ចេញទៅក្រៅអីអញ្ចឹង수분이 있는 팩은 어떤 팩이에요? 수분이 있는 거는 이렇게 앰플이 아쿠아 제품이 들어있는 네. 제품들이나 네. 아니면은 알로에 제품 같은 것들이 네. 수분이 많이 들어있기 때문에 네. 티아라에 오시면은 자기에게 맞는 팩도 권해드리고요. 또 네. 집에 갈 때 프리로 저희가 네. 마스크팩 같은 걸 많이 드리고 네. 있거든요. 그러니까 네. 한번 사용해 보시고 네. 좋으시면 나중에 오셔서 네. 또 관리 받으시면 될 것 네. 같아요. 그다 좀 보가 브라마 도지 권 아이 나이 넘 준 좀 보는 내가 민 반야 목 숨을 그 권 구 저를 저 바펫 마지 아쿠아 그리고 지 바펫 마 세임 세인 티드 도지 너 칸 티라 그 민 마지란 바펫 내 담들 다 땀 스바이 목 바하 테티 준 정 너 로아 배 권 저희 마 티라 그 권 땅 다 도지 프리 준 마 여 다 타이 대상 너 부탁 로나 chẳng chỉ tôi tới ở cam bạch mắt cứ ai mà sao bạch đá cứ dừng ai bạch bàn pìm pì đo được cả bảy đo trong mùi sao bạch đá nó cứ chỉ cao là sản phẩm chui thai để xa sụp hết bảy mục hay ấp miên chậm bạch thời trở lại pe u bông hoàn thành thâm pì đập hẻm từ một phần tiết cứ dừng bỏ mang đang chen tới thôi một chân một tay khi miên sầm nám sờ sẹt chà nó cứ chỉ vì thi nghi nghi khăn ông ca thai để xa sầm phần được luôn này được tiền chà trai hai bị bùa thai đôi chỉ pe khá bờ sân dịch sờ bảy mục dừng xa thai chà dừng thời ca thai toàn thơm mới ở miên sầm nám đôi như kim thọ bang khơi nên khăn ông sai phim yến nó phải để con miên nát môn trên cái khéo còn bật màu xà chà bật hai còn bò hai còn lúng của xà mình áp thì cứ con trên tất cả xà tại mà đồn chà chà chân chàng ai được xây thôi cao bình dương bằng tay tha ta nơi nơi hàng lớn tông đến miên mạc trần bậc phê bàn tay mà đang tha mạc bậc phê nát xạ xong cho mùi nó bậc phê sẽ bay một bài bà nàng tên lực xây chà phêc은 종류가 여러 가지가 있는데요 저희가 네. 간단하게 케어할 수 있는 제품만 가지고 네. 나왔어요 그래서 이 두 네. 가지는 같은 종류의 펜데 네. 모공 안에 산소를 넣어주면서 얼굴을 리프팅할 수 있는 네. 그런 팩이거든요. 네. 그래서 이거는 티아라에서 케어할 때 쓰시는 거고 네. 이거는 집에서 네. 쓰실 수 있는 네. 팩이기 때문에 네. 간단하게 사용할 수 있는 팩이에요. 그다 마스 점포 마스 មាន ច្រើន ប្រភេទ ប៉ុន្តែ마스 ទាំង អស់ នេះ គឺ ជា ប្រភេទ 마스 ដែល ងាយ អាច យក ទៅ ប្រើ នៅ ផ្ទះ ខ្លួន ឯង បាន ហើយ 마스 ប្រភេទ 2 នោះ គឺ ដូច គ្នា គ្រាន់ តែ មួយ យើង អាច ប្រើ នៅ ធារៈ បាន ហើយ មួយ ទៀត បងប្អូន អាច យក ទៅ ប្រើ នៅ ផ្ទះ ខ្លួន ឯង បាន នឹង សម្រាប់ ជួយ ប៉តង់ ហើយ ជួយ សរ ដែរ បង수분을 넣어주는 그런 팩이거든요. 네. 얼굴에 얹었을 때 굉장히 시원한 그런 느낌이 네. 들기 때문에 네. 이것도 집에서 사용하시면 네. 굉장히 좋은 팩이에요. 좀 보면 못하게 하 아쿠아 인정 많은 그 스납주의 어떤 목적 면 삼남 능 스납들은 약 대관 면 반야 목숨은 인정 빼 방법은 아 받는 때 그런 아이가 반에 면 팁이 스루를 해 능 빼 면 받하이 또 면 람타 대체 목스루 면 땐 하이 터 스바이 면 또 면 삼남 마포아 블루 그리고 이거는 아쿠아 밀크 팩인데요 시원하면서 네. 하얗게 되는 팩이거든요 네. 네. 손님들이 요즘에 굉장히 많이 좋아하고 계세요 그래서 네. 하얘지면서 시원한 그런 느낌을 네. 같이 동시에 네. 느낄 수 있는 그런 팩이에요 아까 다른 팩은 뭐 이렇게 하면 밀키 그리고 아쿠아 아는 지 팩만 내 주위 뭐다 주위 서해 바탕 반다이 배경 받마 또 미람타 뭐다 대체 스루얼 이 팩은 캄보디아 분들이 굉장히 좋아하시는 콜라겐 네. 콜라겐이 들어있는 팩이기 때문에 영양하고 네. 리프팅이 네. 같이 될 수 있는 네. 그런 팩입니다 그렇다면 이 팩은 마무리 그 들어있는 소급해서 많이 먹고 어떻게 좀 캄보디아 리지에 비치 좀 캄보디아 보통 그만큼 팩 전 맞방 제 콜라겐 지라는 상 가나우 그냥 마는 그 위주의 다알 소급해서 하이 주의 바탕 반나이 보다 비민 콜라겐 조 지라는 저도 굉장히 바쁘기 때문에 케어받을 시간이 별로 없어요. 일주일에 세 번, 어쩔 때는 일주일에 다섯 번 정도 팩 관리를 하고 있습니다. 어떤 팩을? 저는 돌아가면서 제가 좋아하는 팩들은 한 번씩 다 테스트를 해봐요.
គាត់ថាចំពោះគាត់អសមានពេលសម្រាប់ធ្វើសេវាកម្មប្រមាណនេះបងសេចក្តីថាគាត់ល្បួលច្រើនអញ្ចឹងនិយាយប៉ុន្តែចិត្តទៅគាត់អាចពេលគាត់ទៅនេះគាត់ទៅផ្ទះវិញគាត់អាចបិទម៉ាស់ជួនកាលមកទឹកបីដងឬក៏មកទឹកប្រាំដងក៏មានដែរហើយការបិទម៉ាស់គឺគាត់បិទចម្រុះគាត់បិទដើម្បីថែមើលផងហើយណាមួយគឺថាស្បែកមុខគាត់ គឺចម្រុះគ្នាទៅតាមពេលគាត់បិទអក្វាញ់ទៅពេលថ្ងៃស្អែកឡើងរឿងហើយខាងស្អែកឡើងគាត់បិទប្រភេទ collagen ឬក៏ប្រភេទផ្សេងៗទៀតអូចាដូចថាលោកស្រីគាត់មានតតិចនៅក្នុងការប្រើម៉ាស់អញ្ចឹងគាត់ថាថ្ងៃនេះយើងប្រើ collagen ចឹងតែស្អែកឡើងប្រើប្រតឹងស្អែកឡើងប្រើស្បែកមុខទៅជាអញ្ចឹងក៏អូបានជាស្បែកមុខលោកស្រីតឹងមើលទៅមុខគាត់តឹងយើងមុខខ្ញុំទៀតចាស្រឡាញ់ស្បែកមុខគាត់ខ្លាំងមែនទែនចាចានេះគឺជាព
មកជាមណ្ឌលថែរក្សាសម្ផស្សធារាពីព្រោះបើសិនជានៅខាងក្រៅជួនកាលអាចនឹងមានផលិតផលខ្លាំងខ្លាយដែលយើងពិបាកក្នុងការទុកចិត្តដែរមិនចេះម្ដងម្ចាស់មណ្ឌលធារាអញ្ចឹងមកគឺថាតានីមរយភាគរយជាផលិតផលដែលនាំមកពីប្រទេសកូរ៉េសុទ្ធសុទ្ធមិនខ្លាំងខ្លាយចា៎ចា៎ដូច្នេះជាចុងក្រោយតើលោកស្រីមានពាក្យពេចន៍អ្វីចង់ផ្ដាំផ្ញើជូនដល់ទូរទស្សន៍សិកជនដែលគាត់ធ្វើការភាពស្អាតចា៎ Tiara의 오시면은 여러분들이 부담 갖지 않고 궁금해하시는 거라든지 걱정되시는 그런 피부라든지 몸이라든지 언제든지 오셔서 저희한테 상담 주시면요 저희가 전혀 돈 받지 않고 무료로 프리로 관리도 서비스 해드리고 그 다음에 팩 같은 것도 저희가 프리로 많이 드리고 있어요 오셔서 저희랑 상담하시고 저희랑 매니저들이랑 많은 이야기를 나누시는 것도 좋으실 것 같아요. ក៏តែចំពោះអតិជនឬក៏បងប្អូនដែលមានបញ្ហាសុខភាពស្បែកឬក៏បញ្ហាផ្សេងៗគឺអាចនិយាយមកពីគ្រូច្បាប់ជាមួយធារ៉ាបែនគឺថាពេលពីគ្រូច្បាប់ហ្នឹងគឺធារ៉ាអត់មានឆែកលុយអីអញ្ចឹងគឺអាចមកដោយហ្វ្រីមួយទៀតរាល់ការធ្វើសេវាកម្មគាត់តែងតែមានការ ឲ្យជាប្រភេទម៉ាស់ដើម្បីយកទៅថែរក្សាសម្ផស្សខ្លួនឯងនៅផ្ទះដែរអញ្ចឹងរាល់តែបងប្អូនណាដែលមានបញ្ហាផ្សេងៗគឺមិនបាច់បារម្ភទេគឺអាចអញ្ជើញមកខាងធារ៉ាធារ៉ានៅទទួលស្វាគមន៍នៅទីទីចា៎ ចាបន្ទាប់ពីបានស្ដាប់ប្រសាសន៍របស់លោកស្រីអគ្គនាយិការួចហើយចាលោកអ្នកក៏ជ្រាបកាន់តែច្បាស់បន្ថែមទៀតពីព្រោះថាយើងមិនអាចទិញពេលវេលាឲ្យត្រឡប់មកវិញបានទេគ្រាន់តែថាយើងអាចឲ្យពេលវេលាដើរទៅមុខក៏ប៉ុន្តែយើងថែរក្សាសម្ផស្សរបស់យើងកុំឲ្យចាស់ទ្រាំទៅតាមអាយុកាលនៅក្នុងវគ្គក្រោយលោកអ្នកនឹងបានជួយជាមួយនឹងអ្វីដែលជាព័ត៌មានល្អៗសម្រាប់ពេលនេះកម្មវិធីរបស់យើងខ្ញុំសូមពេលសម្រាប់តាបន្